អញ្ចឹងខ្ញុំសូមផ្ញើវីដេអូមួយឃ្លីបនេះទៅអាសានប៊ុនធឿនបាទអាពរមានប្រមឹកអាពរមានស៊ីជោអាពរមានកម្រិតវិជាឯងនឹងស្អីគេអាយកលុយ1000ឲ្យប៉ូលីសដើម្បីចាប់អាចំបៃខ្មៅបាទអាទើចំបៃខ្មៅនឹងដាក់គុកអីចឹងទៅហើយកុំចរិតយកអាគេថាយក1000តតិក10000ណាព្រោះចរិតឯងអញមើលដឹងថាមនុស្សហែងនឹងអាចាធំមកតបងមួយមកតបងស្វាទេអាប្អូនព្រោះអីអញគិតថាអញ្ចឹងព្រោះពួកឯងនេះខឹងបានមួយឆាយមួយឆាយតែបើពួកឯងប្រកែណោះហែងទៅចាប់អគណៈប LDP អាខឹមវាស្នាអាខឹមវាស្នាវាជេរខ្មែរមកសិតតាណែអាខ្មែរឈាមថោកអាខ្មែរឈាមឆ្កែអាខ្មែរស្មើនឹងឆ្កែហើយទៅចាប់វាទៅហើយចំណាយ1000នឹងទៅចាប់អាខឹមវាសនាទៀតបានអញថែប្រកែអាសានប៊ុនធឿនអាប្រមឹកអាពរមានប្រមឹកឥឡូវឯងប្រកែណាបាទជាមួយអ្នកទួនខ្សោយជាមួយនឹងអាចបៃខ្មៅគ្រាខ្សោយហ្នឹងឯងប្រកែឥឡូវឯងទៅចាប់អាខឹមវាសនាមួយទៀតមើលអញថាគណៈពលអាខឹមវាសនាហ្នឹងក៏មិនណយដែរឌីលខ្មែរសិតតាពូជឈាមឆ្កែឈាមថោកខ្មែរស្មើនឹងឆ្កែហើយទៅចាប់វាបាត់អញថាឯងខ្លាំងណាស់អាសាប៊ុនធឿអាប្រមឹកចាហើយនឹងខ្មែរយល់យ៉ាងម៉េចដែរខ្ញុំថាអាមួយនេះពើរមៀងគ្មានបានការទេឥឡូវខ្ញុំចង់ប្រាប់ទៅដល់បងប្អូនខ្មែរមួយទៀតដំណឹងថ្មីថ្មីដែលខ្ញុំឃើញបាទខ្មែរយើងកាន់អំណាច40ឆ្នាំមកឈើចាក់ថ្មធ្វើមិនតាន់បានចកធ្វើមិនបានផងពើរមៀងមិនបាច់ចាំប្រើមនុស្សទេសប្តាហ៍ថ្ងៃសហរដ្ឋអាមេរិកនេះគឺពើរមៀងនៅលើប្រជាជនខ្មែរបាទហេតុអីបានខ្ញុំថានៅលើប្រជាជនខ្មែរសហរដ្ឋអាមេរិកនេះបានប្រគល់ iPhone 11ម្នាក់ទៅឲ្យប្រជាជនខ្មែរសឹងគ្រប់រូបហើយបាទគឺឲ្យហើយថតមើលមិនបាច់ត្រូវការពលរដ្ឋនេះគឺប្រជាជនខ្មែរអាណាមានបញ្ហាស្នេហាថតខ្វាច់អាណាកាត់ព្រៃឈើនៅប្រទេសខ្មែរពលរដ្ឋ iPhone គេថតខ្វាច់បោះមកឃើញហ្មងគឺវិជាចាក់បច្ចេកវិទ្យាវាមិនបាច់ប្រើមនុស្សហើយសំងៃប្រើតែបងប្អូនណែគិតមើលមើលហោះអ្នកណាមានបញ្ហាអាក់សិដិនឡានថត់ខ្វាច់នៅ Facebook មិនបាច់ទៅប្រើអាសាងប៊ុនធឿនអាអត់ប្រយោជន៍នេះទេបាទឲ្យទុកវាផឹកទៅប្រមឹកទៅហើយនេះសភាវុធទី1ដែលបងប្អូនខ្មែរមិនបានយល់បាទអាគឺសហរដ្ឋអាមេរិកគេប្រកាស iPhone សឹងទៅគ្រប់ពិភពលោកហើយមិនបាច់ប្រើពលរដ្ឋគឺពលរដ្ឋនៅអ្នកទាំងអស់គ្នាហ្នឹងខ្ញុំចង់ប្រាប់អាមួយទៀតសភាវុធវាមួយទៀតនឹងចិត្តចេញហ្នឹងគឺកំភ្លើងគេហៅកំភ្លើងគេហៅកំភ្លើងស្កែនអានោះគេហៅបាញ់ទៅគេអត់ចាំប្រើក្របកំភ្លើងឯងបាទកំភ្លើងក្របកំភ្លើងអាពួកអស់ហ្នឹងគេលែងចង់ប្រើបាទគឺគេបញ្ជូនទៅចិនគេបញ្ជូនទៅខ្មែរនោះឯងបាញ់បោះក្របកំភ្លើងឥឡូវគេប្រើតា laser ឯអាអូនគេបាញ់តា laser ចេះដាក់ឆ្វាច់វាលឿនជាងស្អីទៀតហើយមួយទៀតគឺសភាវុធរបស់អាកាំងគឺគេប្រើមនុស្សយន្តបាទគេឈប់ប្រើមនុស្សទៅធ្វើសង្គ្រាមគេដាក់តែមនុស្សយន្តទៅបាញ់ពួកឯងហ្មងអញ្ចឹងបានថាពួកឯងនេះសឹកតែពួកអាយ៉ាប់អាសាងប៊ុនធឿនឯងអញចង់និយាយយូរហើយប្រមឹកឲ្យថតចេះទៅយកមកធ្វើពលរដ្ឋដែរសារពលរដ្ឋហើយដែរឃើញសារពលរដ្ឋសហរដ្ឋអាមេរិកប្រទេសណាគេជឿលឿនប្រមឹកដោយឯងអត់អាសាងប៊ុនធឿនអញចង់និយាយចេះបានថាបងប្អូនខ្មែរដែលចូលចិត្តប្រគល់លុយប្រគល់កាក់អាសាងប៊ុនធឿននឹងខុសច្រឡំហើយមនុស្សអានេះបាទស្រុកគេវិញហ្នឹងហើយយកលុយទៅសួកបន្តិចហើយនិយាយពាក្យអីគេយកលុយ1000អីគេដើម្បីទឹកចិត្តពាក្យទឹកចិត្តហ្នឹងបាទស្រុកគេគេថាឲ្យសួកប៉ាន់សួកលុយអាហ្នឹងឯងកុំច្រឡំឯងមនុស្សឯងគេហោះហត់ទឹកសម្លឹងកាឯងពីចិត្តឯងអញមើលធ្លុះអាណាមើលមិនធ្លុះអញមើលធ្លុះស្រុកវៀតណាមប្រទេសគេមានច្បាប់ឯងសួកទឹកតែគេយករបៀបទឹកតែគេមិនអាចប្រពៀនច្បាប់បានទេហ្នឹងនៅស្រុកវៀតណាមកុំមុនីផងឯងប្រាប់ឯងទៅ
បាទហើយអ្នកទាំងអស់គ្នាគិតនឹងមិនដែរហើយមួយទៀតខ្ញុំសុំតសាដោយប្អូនប្រុសម្នាក់សារភាពដោយវាយចំបៃខ្មៅនៅមុខវៀងនឹងវាករណីក្មេងក្មេងឆ្លោះគ្នាទេបាទឃើញប្អូនប្រុសនឹងមានភាពក្លាហានអ្វីដែលខ្លួនធ្វើខុសគឺចេះសារភាពប្រាប់ព័ត៌មានហ្នឹងវាល្អអាករណីហ្នឹងហើយរឿងក្មេងក្មេងឆ្លោះគ្នាសោះឥឡូវមនុស្សចាស់ចាស់ហ្នឹងនាំគ្នាគេថាឆោឡោពីរឿងជេរពូចអំបោហ្នឹងគឺសំខាន់មែនទេនៅក្នុងសក់ខ្មែរសង្គមសក់ខ្មែរសពថ្ងៃនេះក្មេងក្មេងឆ្លោះគ្នាដោយថាខ្មែរឆ្លោះគ្នាជេរមិនសូវឈឺចាប់ហ្មងនេះបាទសាសដតីវាមើងងាយខ្មែរមើងគេអាហ្នឹងយើងឈឺចាប់ហើយប្រសាសពូចសាសមួយនិងពូចសាសមួយឆ្លោះគ្នាគឺវាគេឈឺចាប់បាទពូចសាសឯងនិងពូចសាសឯងគេថាជេរទៅហៅមកដូចបងប្អូនយើងដូចខ្ញុំអញ្ចឹងខ្ញុំតែងតែបដៅស្ដាច់សហមនីកាលណាខ្ញុំបដៅស្ដាច់ខ្មែរឬក៏បដៅប្រជាជនខ្មែរវាដូចតែឈាមខ្ញុំអញ្ចឹងគេថាជេរទៅហៅមកអាហ្នឹងដោយសាច់ឈាមខ្លួនឯងបើសាច់ឈាមសាសដតីខ្ញុំមិនដែរខ្វល់ទេខ្ញុំមិនដែរឈឺក្បាលទេបើចំពោះខ្មែរហេតុតែពូចសាសជាមួយគ្នាចេះតែដាស់តឿនទៅចេះតែរំលឹកទៅហ្នឹងវាអញ្ចឹងគេថាសកាត់ទឹកមិនដាច់កាត់សាច់មិនឈឺពូចសាសគ្នាឯងជេរទៅហៅមកចេះដូចរាវចានឆ្លោះគ្នាអញ្ចឹងបាទចំពោះពូចសាសដតីគឺគេជេរមកយើងវាឈឺចេះបើគេថាពូចយើងពូចព្រៃពូចកាត់ចាក់យើងវាឈឺអញ្ចឹងបើយើងចេះកែសម្រួលខ្មែរគ្នាឯងហ្នឹងហើយមួយទៀតខ្ញុំចង់និយាយថាប្អូនយិនជាដើមបាទជាពូជសាសដោយថាកូនខ្មែរកាត់យួនចុះឧទាហរណ៍ថាយួនចុះវាមកនៅស្រុកខ្មែរបាទនៅសហរដ្ឋអាមេរិកនេះវិញបើសិនជាពូជសាសណាមួយមកនៅសហរដ្ឋអាមេរិក5ឆ្នាំឬគេហៅខុសច្បាប់ហើយបាទបើសិនជានៅ10ឆ្នាំឡើងទៅ20ឆ្នាំគេចាត់ថាមនុស្សនឹងគឺជាសហរដ្ឋអាមេរិកគឺជាប្រជាជនរបស់អាមេរិកហើយគេលែងចាត់ទុកវាជាមនុស្សខុសច្បាប់ទៀតកាលណានៅនឹងយូគេដឹងពីច្បាប់ដឹងត្រឡប់ហើយបើវាខុសឆ្គងបន្តិចតួចគេយកមកកែប្រែមិនចាប់ទោសដល់យូឆ្នាំនេះគេគ្រាន់តែវាខុសឆ្គងបន្តិចតួចគេយកមកកែប្រែអប់រំមនុស្សនឹងបាទឲ្យស្គាល់ពីទំលៀមត្រឡប់គេអញ្ចឹងបងប្អូនយិននឹងមានការថាជួនជាតិយួនចុះមនុស្សស្រុកខ្មែរត្រឹមតែ10ឆ្នាំឡើងចាត់ទុកគ្នាជាខ្មែរអញ្ចឹងអានេះខ្ញុំចង់ទៅប្រាប់បងប្អូនខ្មែរឲ្យបានយល់បាទហើយបើថាវាកូនកាត់ខ្មែរអាហ្នឹងឪពុកម្ដាយការខ្វះអប់រំហ្មងយើងយកវាមកអប់រំទៅមិនដល់ថ្នាក់យកវាទៅដាក់គុកឯណាមួយឆ្នាំកន្លះណាគ្រាន់តែប៉ុណ្្នឹងយើងដាក់គ្នាវាអត់ត្រឹមត្រូវបាទបើចាប់ទុកវាដាក់ថាមួយខែពីរខែអាហ្នឹងវាត្រឹមត្រូវអាការជេរបចោប៉ុណ្្នឹងខ្មែរបំបានអគុណវាជេរបចោទេមួយមួយហ្នឹងងប់ងល់នឹងអា7មករាសម្ដេចដេជោពូឯងហ្នឹងស្អីគេពូអាយួនហ្នឹងហ្មងរាប់អីរាប់អានវារាប់ម៉ឺនឆ្នាំរាប់ពាន់ឆ្នាំអញជ្រេងមកឮតែអញ្ចឹងអាខ្លះណានឹងយល់ទៅជ្រៀងសឹកតែដឹងគុណពាក្យមករាគឺអាស្អីណាអាសលេងស្អកស្អកចង់ភ្លេចឈ្មោះវានេះព្រោះអាមួយហ្នឹងទៅជ្រៀងចេញឯងអាហ្នឹងខ្ញុំមិនចង់មិនតាន់នឹងនិយាយផងគិតបើមិនបានអាខ្ទើយនេះវាជួយរំលឹកខ្មែរទេស្មាខ្មែរហ្នឹងឯងនៅលងលក់នៅប្រមឹកនៅអាឡ័យអារម្មណ៍ជ្រៀងស្រីញីអូនបងនឹងគ្មានតែដឹងខ្យល់ឯងបើខកៈបៈសគ្រោះជាតិគណៈបកប្រឆាំងគេដឹងឮអស់ហើយថាខ្មែរបាត់ព្រៃខ្មែរអស់រ៉ែខ្មែរមានតាំងពីចិនណាវាមានអាវជ្រឿនណាច្រើនណាបាទអញ្ចឹងខ្ញុំអរគុណច្រើនដែលបងប្អូនខ្មែរដែលបានជួយ like ជួយ share ផ្ញើទៅឲ្យអាពូចអាសាងបុណ្យធឿនអញជេពូចឲ្យអាពូចប្រមឹកអាពូចតប៉ែអាពូចលើកត្រួក្តោហ៊ុនសែនបាយប្រកែនោះយក1000ណៃទៅជួយមនុស្សសុំទាននៅភ្នំកលែនឯនោះភ្នំនៅតាមអង្គរវត្តខ្មែរដែលបាត់ដីធ្លីឲ្យយក1000នឹងទៅចែកឲ្យគាត់ទៅបើវាមានប្រយោជន៍កុំទៅសួរនឹងអាប៉ូលីសមន្ត្រីរាជការនឹងវាអត់បានប្រយោជន៍ទេវាជាតួនាទីគេទេអាយកមុខយកមាត់មកអាត្រួក្តោតានេះមនុស្សឯងឃើញអាណាមានធ្វើឯងតាកសម្បើមណាអញចោះជាអាសាងបុណ្យធឿនណាអាណាគេយកឯងមកធ្វើសារពើមានប្រមឹកយ៉ាងហ្នឹងណាអញមិនដែលគិតថាអញជ
ង់និយាយយូរហើយមិនដែលឃើញស្រុកខ្មែរណាយកតាំងពីប្រមឹកយកតាំងពីអាចៅតូចនោះសាព័ត៌មានដរមិនតាន់ដោះរោមផងបើថាចាបមិនតាន់ចេះនឹងចេះមានរោមហើផងព្រោះវាធ្វើសាព័ត៌មានសម្បាមណាសង្គមខ្មែរខ្ញុំឃើញតោះភ្នែកនឹងស្រុកខ្មែរវាច្រើនណាស់ទៅហើយអបរំមកមួយចេញខ្មោចមួយអបរំមកនេះចេញមកអានោះបាទវាតោះភ្នែកហ្សបថ្ងៃឃើញខ្មែរចេះបានខ្មែរវាចេះឆ្លោះគ្នាដូចស្អីអើអញ្ចឹងខ្ញុំពីអ្នកនិពន្ធនៃសម្បត្តិនេះខ្ញុំសូមអរគុណហើយខ្ញុំនឹងធ្វើវីដេអូឃ្លីបមួយទៀតនឹងបកស្រាយប្អូនប្រុសម្នាក់ដែលជាស្រុកកំណើតជាមួយខ្ញុំឈ្មោះប្អូនសក្តាបាទគឺនៅសហរដ្ឋអាមេរិកនឹងគឺបានធ្វើវីដេអូឃ្លីបមួយបកស្រាយអំពីហត់កាយមិនដូចហត់ចិត្តខ្ញុំនឹងបកស្រាយជូនចំពោះបងប្អូនខ្មែរណាដែលគិតគំនិតថាហត់កាយនិងហត់ចិត្តនឹងខ្ញុំនឹងបញ្យលហើយខ្ញុំនឹងបកស្រាយខ្ញុំមានថ្នាំមួយដែលអាចជួយអាពាក្យថាហត់កាយនឹងមិនដូចហត់ចិត្តនឹងខ្ញុំមានថ្នាំពិសេសបាទសម្ដីពិសេសដើម្បីអប់រំនឹងគំនិតខ្មែរដែលថាហត់កាយមិនដូចហត់ចិត្តហត់កាយមិនដូចហត់ចិត្តខ្ញុំនឹងធ្វើវីដេអូនឹងបោះជូននៅក្រោយទៀតអញ្ចឹងសូមកុំភ្លេចតាមដាននៅពាក្យថាហត់កាយមិនដូចហត់ចិត្តខ្ញុំនឹងរួចថ្នាំអតិទេពនឹងសម្ដីមួយដែលធ្វើផ្សះផ្សាឲ្យខ្មែរនឹងកុំឈប់ហត់កាយហើយក៏ឈប់កុំហត់ចិត្តទៀតបាទអញ្ចឹងកុំភ្លេចតាមដានពីអ្នកនិពន្ធនៃសម្បត្តិនេះនឹងបកស្រាយជូននៅវីដេអូឃ្លីបក្រោយបាទសូមអរគុណហើយក៏សូមជម្រាបលាជាពិសេសវីដេអូឃ្លីបនេះផ្ញើទៅអាពូចប្រមឹកគឺអាសាងប៊ុនធឿនបាទហើយនឹងអាចារ្យធំសែតតពួកអាចារ្យអំសៀតបាទសែតតពួកអាបាទអាចារ្យធំវិញគំនិតវានឹងចាស់បុរាណចំតួវាអត់តាន់សម័យនឹងគេទេសម័យនេះសម័យ iPhone ណាពួកអាប៉ាភ្លើអាប៉ាភ្លើឯងទៅដឹងផល iPhone នេះគឺពួកនេះ iPhone គឺមានព័ត៌មាននៅក្នុងស្រុកខ្មែរដូចបាទដៃយ៉ាងដូចស្រាតយ៉ាងប្រទេសខ្មែរឃើញ iPhone ដូចឃើញពួកឯងអញ្ចឹងឯងប្រាប់ហើយបាទអញ្ចឹងខ្ញុំសូមផ្ញើវីដេអូមួយឃ្លីបនេះទៅអាសានប៊ុនធឿនបាទអាព័ត៌មានប្រមឹកអាព័ត៌មានស៊ីជោអាព័ត៌មានកម្រិតវិជាឯងនឹងស្អីគេអាយកលុយ1000ឲ្យប៉ូលីសដើម្បីចាប់អាចំបៃខ្មៅបាទអាទៅចំបៃខ្មៅនឹងដាក់គុកអីចឹងទៅហើយកុំចរិតយកអាគេថាយក1000តតិ10000ណាព្រោះចរិតឯងអញមើលដឹងថាមនុស្សហ្នឹងឯងអាចារ្យធំមកតបងមួយមកតបងស្វាទេអាប្អូនព្រោះអីអញគិតថាអញ្ចឹងព្រោះពូឯងនេះខឹងបានមិនឆាយតែបើពូឯងប្រកែណោះឯងទៅចាប់អគណៈប LDP អាខឹមវាសនាអាខឹមវាសនាវាជេរខ្មែរមកសិតតានេះអាខ្មែរឈាមថោកអាខ្មែរឈាមឆ្កែអាខ្មែរស្មើនឹងឆ្កែឯងទៅចាប់វាទៅឯងចំណាយ1000ហ្នឹងទៅចាប់អាខឹមវាសនាទៀតបានអញថែប្រកែអាសានប៊ុនធឿនអាប្រមឹកអាព័រមានប្រមឹកឥឡូវឯងប្រកែណាបាទជាមួយអ្នកទួនខ្សោយជាមួយនឹងអាចប៉ៃខ្មៅគ្រាខ្សោយហ្នឹងឯងប្រកែឥឡូវឯងទៅចាប់អាខឹមវាសនាមួយទៀតមើលអញថាគណៈពលអាខឹមវាសនាហ្នឹងក៏មិនណយដែរឌីលខ្មែរសិតតាពូជឈាមឆ្កែឈាមថោកខ្មែរស្មើនឹងឆ្កែឯងទៅចាប់វាបាត់អញថាឯងខ្លាំងណាស់អាសាមុធឿអាប្រមឹកចាហើយនឹងខ្មែរយល់យ៉ាងម៉េចដែរខ្ញុំថាអាមួយនេះពើរមានគ្មានបានការទេឥឡូវខ្ញុំចង់ប្រាប់ទៅដល់បងប្អូនខ្មែរមួយទៀតដំណឹងថ្មីថ្មីដែលខ្ញុំឃើញបាទខ្មែរយើងកាន់អំណាច40ឆ្នាំមកឈើចាក់ថ្មិញធ្វើមិនតាន់បានចកធ្វើមិនបានផងពើរមានមិនបាច់ចាំប្រើមនុស្សទេសប្ដងៃសហរដ្ឋអាមេរិកនេះគឺពើរមាននៅលើប្រជាជនខ្មែរបាទហេតុអីបានខ្ញុំថានៅលើប្រជាជនខ្មែរសហរដ្ឋអាមេរិកនេះបានប្រគល់ iPhone មួយមួយម្នាក់ទៅឲ្យប្រជាជនខ្មែរសឹងគ្រប់រូបហើយបាទគឺឲ្យហើយថតមើលមិនបាច់ត្រូវការព័ត៌មាននេះគឺប្រជាជនខ្មែរអាណាមានបញ្ហាស្នេហាថតខ្វាច់
អាណាកាត់ព្រៃឈើនៅប្រទេសខ្មែរពលរដ្ឋមាន iPhone គេថតខ្វាច់បរោះមកឃើញហ្មងគឺវិជាចាក់បច្ចេកវិទ្យាវាមិនបាច់ប្រើមនុស្សឯងសំងៃប្រើតែបងប្អូនឯងគិតមើលមើលហើយអ្នកណាមានបញ្ហាអាក់សដិនឡានថត់ខ្វាច់នៅ Facebook មិនបាច់ទៅប្រើអាសាងប៊ុនធឿនអាអត់ប្រយោជន៍នេះទេបាទឲ្យទុកវាផឹកទៅប្រមឹកទៅហើយនេះសភាវុធទី1ដែលបងប្អូនខ្មែរមិនបានយល់បាទអាគឺសហរដ្ឋអាមេរិកគេប្រកាស iPhone សឹងទៅគ្រប់ពិភពលោកឯងមិនបាច់ប្រើពលរដ្ឋគឺពលរដ្ឋនៅអ្នកទាំងអស់គ្នាហ្នឹងខ្ញុំចង់ប្រាប់អាមួយទៀតសាសភាវុធវាមួយទៀតនឹងចិត្តចេញហ្នឹងគឺកភ្លើងគេហៅកភ្លើងគេហៅកភ្លើងស្កេនអានោះគេហៅបាញ់ទៅគេអត់ចាំប្រើក្របកភ្លើងឯងបាទកភ្លើងក្របកភ្លើងអាពួកអស់ហ្នឹងគេលេងចង់ប្រើបាទគឺគេបញ្ជូនទៅចិនគេបញ្ជូនទៅខ្មែរនោះឯងបាញ់បោះក្របកភ្លើងឥឡូវគេប្រើតា laser អាអូនគេបាញ់តា laser ចេះដាក់ឆ្វាច់វាលឿនជាងស្អីទៀតហើយមួយទៀតគឺសភាវុធរបស់អាកាំងគឺគេប្រើមនុស្សយន្តបាទគេឈប់ប្រើមនុស្សទៅធ្វើសង្គ្រាមគេដាក់តែមនុស្សយន្តទៅបាញ់ពួកឯងហ្មងអញ្ចឹងបានថាពួកឯងនេះតែពួកអាយ៉ាប់អាសាងប៊ុនធឿនឯងអញចង់និយាយយូរហើយប្រមឹកឃើញថតចេះទៅយកមកធ្វើពលរដ្ឋមានដែលសារពលរដ្ឋមានហើយដែលឃើញសារពលរដ្ឋមានសហរដ្ឋអាមេរិកប្រទេសណាគេជឿលឿនប្រមឹកដោយឯងអត់អាសាងប៊ុនធឿនអញចង់និយាយចេះបានថាបងប្អូនខ្មែរដែលចូលចិត្តប្រគល់លុយប្រគល់កាក់អាសាងប៊ុនធឿននឹងខុសច្រឡំហើយមនុស្សអានេះបាទស្រុកគេវិញហើយយកលុយទៅសួរបន្តិចហើយនិយាយពាក្យអីគេយកលុយ1000អីគេដើម្បីទឹកចិត្តពាក្យទឹកចិត្តហ្នឹងបាទស្រុកគេគេថាឲ្យសួរប៉ាន់សួរលុយអាហ្នឹងឯងកុំច្រឡំឯងមនុស្សឯងគេហោះហត់ទឹកសម្លឹងកាឯងពីចិត្តឯងអញមើលធ្លុះអាណាមើលធ្លុះអញមើលធ្លុះស្រុកវៀតណាមប្រទេសគេមានច្បាប់ឯងសួរទឹកតែគេយករបៀបទឹកតែគេមិនអាចប្រពៀនច្បាប់បានទេហ្នឹងនៅស្រុកវៀតណាមកុំមនុស្សផងឯងប្រាប់ឯងទៅបាទហើយអ្នកទាំងអស់គ្នាគិតនឹងមិនដែរហើយមួយទៀតខ្ញុំសូមតសើដោយប្អូនប្រុសម្នាក់សារភាពដោយវាយចំបៃខ្មៅនៅមុខវៀងនឹងវាករណីក្មេងៗឆ្លោះគ្នាទេបាទឃើញប្អូនប្រុសនឹងមានភាពក្លាហានអ្វីដែលខ្លួនធ្វើខុសគឺចេះសារភាពប្រាប់ព័ត៌មានហ្នឹងវាល្អករណីនឹងហើយរឿងក្មេងៗឆ្លោះគ្នាសោះឥឡូវមនុស្សចាស់ចាស់នឹងនាំគ្នាគេថាឆោឡោពីរឿងជេរពូជអំបោអីហ្នឹងគឺសំខាន់មែនទេនៅក្នុងសក់ខ្មែរសង្គមសក់ខ្មែរសពថ្ងៃនេះក្មេងៗឆ្លោះគ្នាដោយថាខ្មែរឆ្លោះគ្នាជេមិនសូវឈឺចាប់មកនេះបាទសាសដតីវាមើងាយខ្មែរមើលគេអាហ្នឹងយើងឈឺចាប់ហើយព្រោះសាសពូជសាសមួយនិងពូជសាសមួយឆ្លោះគ្នាគឺវាគេឈឺចាប់បើពូជសាសឯងនិងពូជសាសឯងគេថាជេទៅហៅមកដូចបងប្អូនយើងដូចខ្ញុំអញ្ចឹងខ្ញុំតែងតែបដៅស្ដេចសហមនីកាលណាខ្ញុំបដៅស្ដេចខ្មែរឬក៏បដៅប្រជាជនខ្មែរវាដូចតែឈាមខ្ញុំអញ្ចឹងគេថាជេទៅហៅមកអាហ្នឹងដោយសាច់ឈាមខ្លួនឯងបើសាច់ឈាមសាសដតីខ្ញុំមិនដែរខ្វល់ទេខ្ញុំមិនដែរឈឺក្បាលទេបើចំពោះខ្មែរហេតុតែពូជសាសជាមួយគ្នាចេះតែដាស់តឿនទៅចេះតែរំលឹកទៅនឹងវាអញ្ចឹងគេថាសកាត់ទឹកមិនដាច់កាត់សាច់មិនឈឺពូជសាសគ្នាឯងជេទៅហៅមកចេះដូចរាវចាននឹងឆ្លោះគ្នាអញ្ចឹងបាទចំពោះពូជសាសដតីគឺគេជេមកយើងវាឈឺចេះបើគេថាពូជយើងពូជព្រៃពូជកាត់ចាក់យើងវាឈឺអញ្ចឹងបើយើងចេះកែសម្រួលខ្មែរគ្នាឯងហ្នឹងហើយមួយទៀតខ្ញុំចង់និយាយថាប្អូនយិនជាដើមបាទជាពូជសាសដោយថាកូនខ្មែរកាត់យួនចុះឧទាហរណ៍ថាយួនចុះវាមកនៅស្រុកខ្មែរបាទនៅសហរដ្ឋអាមេរិកនេះវិញបើសិនជាពូជសាសណាមួយមកនៅសហរដ្ឋអាមេរិក5ឆ្នាំឬគេហៅខុសច្បាប់ហើយបាទបើសិនជានៅ10ឆ្នាំឡើងទៅ20ឆ្នាំគេចាត់ថាមនុស្សនឹងគឺជាសហរដ្ឋអាមេរិកហើយគឺជាប្រជាជនរបស់អាមេរិកហើយគេលែងចាត់ទុកវាជាមនុស្សខុសច្បាប់ទៀតឯកណានៅនឹងយូគេដឹងពីច្បាប់ដឹងត្រឡប់ហើយបើវាខុសឆ្គងបន្តិចតួចគេយកមកកែប្រែមិនចាប់ទោសដល់យូឆ្នាំនេះគេគ្រាន់តែវាខុសឆ្គងបន្តិចតួចគេយកមកកែប្រែអប់រំមនុស្សនឹងបាទឲ្យស្គាល់ពីទំលៀមត្រឡប់គេអញ្ចឹងបើប្អូនយិននឹងមានការ
បាទថាជួនជាតិយួនចុះមកនៅស្រុកខ្មែរត្រឹមតែ10ឆ្នាំឡើងចាត់ទុកគ្នាជាខ្មែរអញ្ចឹងអានេះខ្ញុំចង់ទៅប្រាប់បងប្អូនខ្មែរឲ្យបានយល់បាទហើយបើថាវាកូនកាត់ខ្មែរហ្នឹងឪពុកម្ដាយការខ្វះអប់រំហ្មងយើងយកវាមកអប់រំទៅមិនដល់ថ្នាក់យកវាទៅដាក់គុកឯណាមួយឆ្នាំកន្លះណាគ្រាន់តែប៉ុណ្្នឹងយើងដាក់គ្នាវាអត់ត្រឹមត្រូវបាទបើចាប់ទុកវាដាក់ថាមួយខែពីរខែហ្នឹងវាត្រឹមត្រូវអាការជេរបចោប៉ុណ្ណឹងខ្មែរបំបានអរគុណវាជេរបចោទេមួយមួយហ្នឹងងប់ងល់នឹងអា7មករាសម្ដេចដែលចូលពូឯងហ្នឹងស្អីគេអពុពូអាយួនហ្នឹងហ្មងរាប់អីរាប់អានវារាប់ម៉ឺនឆ្នាំរាប់ពាន់ឆ្នាំអញជ្រេងមកលឺតែអញ្ចឹងអាខ្លះណាហ្នឹងយកទៅជ្រៀងសិតតដឹងគុណពាក្យមករាគឺអាស្អីណាអាសលេងស្អកស្អកចង់ភ្លេចឈ្មោះវានេះព្រោះអាមួយហ្នឹងទើបជ្រៀងចេញឯងអាហ្នឹងខ្ញុំមិនចង់មិនតន់នឹងនិយាយផងគិតបើមិនបានអាខ្ទើយនេះវាជួយរំលឹកខ្មែរទេស្មាខ្មែរហ្នឹងឯងនៅលងលក់នៅប្រមឹកនៅអាឡ័យអារម្មណ៍ជ្រៀងស្រីញីអូនបងនឹងគ្មានតដឹងខ្យល់ឯងបើខ្លះករៈបកសគ្រោះជាតិករៈបកប្រឆាំងគេដឹងឮអស់ហើយថាខ្មែរបាត់ប្រេខ្មែរអស់រ៉ែខ្មែរមានតាំងពីចិនណាវាមានអាអូជ្រឿនណាច្រើនណាបាទអញ្ចឹងខ្ញុំអរគុណច្រើនដែលបងប្អូនខ្មែរដែលបានជួយไลค์ជួយชีพផ្ញើទៅឲ្យអាពូចអាសាងប៊ុនធឿនអញ្ជេពូចឲ្យអាពូចប្រមឹកអាពូចតប៉ែអាពូចលើកត្រួដោហ៊ុនសែនបាយប្រកែនោះយក1000ណៃទៅជួយមនុស្សសុំទាននៅភ្នំកលែនឯនោះភ្នំតាមអង្គរវត្តខ្មែរដែលបាត់ដីធ្លីឲ្យយក1000នឹងទៅចែកឲ្យគាត់ទៅបើវាមានប្រយោជន៍កុំទៅសួរនឹងអាប៉ូលីសមន្ត្រីរាជការនឹងវាអត់បានប្រយោជន៍ទេវាជាតួនាទីគេទេអាយកមុខយកមាត់មកអាត្រួដោតានេះមនុស្សឯងឃើញអាណាមានធ្វើឯងតាកសម្បំណាអញចោះជាអាសាងបុណ្យធឿណាអាណាគេយកឯងមកធ្វើសាពើមានប្រមឹកយ៉ាងហ្នឹងណាអញមិនដែលគិតថាអញចង់និយាយយូរហើយមិនដែលឃើញស្រុកខ្មែរណាយកតាំងពីប្រមឹកយកតាំងពីអាចៅតូចនោះសាពើមានក្ដោមិនតាន់ដោះរោមផងបើថាចាបមិនតាន់ចេះនឹងចេះមានរោមហើផងវាធ្វើសាពើមានសម្បំណាសង្គមខ្មែរខ្ញុំឃើញតោះភ្នែកនឹងស្រុកខ្មែរវាច្រើនណាស់ទៅហើយអបរំមកមួយចេញខ្មោចមួយអបរំមកនេះចេញមកអានោះបាទវាតោះភ្នែកហ្នឹងសប្ងៃឃើញខ្មែរចេះបានខ្មែរវាចេះឆ្លោះគ្នាដូចស្អីអើអញ្ចឹងខ្ញុំពីអ្នកនិពន្ធនៃសម្បត្តិនេះខ្ញុំសូមអរគុណហើយខ្ញុំនឹងធ្វើវីដេអូឃ្លីបមួយទៀតនឹងបកស្រាយប្អូនប្រុសម្នាក់ដែលជាស្រុកកំណើតជាមួយខ្ញុំឈ្មោះប្អូនសក្តាបាទគឺនៅសហរដ្ឋអាមេរិកហ្នឹងគឺបានធ្វើវីដេអូឃ្លីបមួយបកស្រាយអំពីហត់កាយមិនដូចហត់ចិត្តខ្ញុំនឹងបកស្រាយជូនចំពោះបងប្អូនខ្មែរណាដែលគិតគំនិតថាហត់កាយនិងហត់ចិត្តហ្នឹងខ្ញុំនឹងពន្យល់ហើយខ្ញុំនឹងបកស្រាយខ្ញុំមានថ្នាំមួយដែលអាចជួយអាពាក្យថាហត់កាយនិងមិនដូចហត់ចិត្តហ្នឹងខ្ញុំមានថ្នាំពិសេសបាទសម្ដីពិសេសដើម្បីអប់រំនឹងគំនិតខ្មែរដែលថាហត់កាយមិនដូចហត់ចិត្តហត់កាយមិនដូចហត់ចិត្តខ្ញុំនឹងធ្វើវីដេអូនឹងបរោះជូននៅក្រោយទៀតអញ្ចឹងសូមកុំភ្លេចតាមដាននៅពាក្យថាហត់កាយមិនដូចហត់ចិត្តខ្ញុំនឹងរួចឆ្នាំអតិទេពនឹងសម្ដីមួយដែលធ្វើផ្សះផ្សាឲ្យខ្មែរនឹងកុំឈប់ហត់កាយហើយក៏ឈប់កុំហត់ចិត្តទៀតបាទអញ្ចឹងកុំភ្លេចតាមដានពីអ្នកនិពន្ធនៃសមុទ្រនេះនឹងបកស្រាយជូននៅវីដេអូឃ្លីបក្រោយបាទសូមអរគុណហើយក៏សូមជម្រាបលាជាពិសេសវីដេអូឃ្លីបនេះផ្ញើទៅអាពូចប្រមឹកគឺអាសាងបុណ្យធឿនបាទហើយនឹងអាចារ្យធំសែតពួកអាចារ្យអំសៀតបាទសែតពួកអាបាទអាចារ្យធំវិញគំនិតវាចាស់បុរាណចំតួវាអត់ទាន់សម័យនឹងគេទេសម័យនេះសម័យ iPhone ណាពួកអាប្រភ្លើអាប្រភ្លើឯងដឹងផង iPhone នេះគឺពួកនេះ iPhone គឺមានព័ត៌មាននៅក្នុងស្រុកខ្មែរដូចបាទដៃយ៉ាងដូចស្រាតយ៉ាងប្រទេសខ្មែរឃើញ iPhone ដូចឃើញពួកឯងអញ្ចឹងឯងប្រាប់ហើយបាទ